Bám á. Thôi đi đâu ta? Ui xa. Thôi ta nắng muối ấy, nắng ấy. ដែលមានព្រៀបបាទមកខាសកើតសំជួលមិត្តបៃថាសហការណៃខាងកើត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 ណៃខ
ក្រុមជួយបារមីស្រីស្ទុំនៅតែប្រហាក់ប្រហែលជាការចាញ់ឈ្នះគឺមានតែកម្រិតបន្តិចបន្តួចតែប៉ុណ្ណោះដូច្នេះកីឡាករទាំងអស់មិនអាចធ្វើប្រហែលបានទេនៅពេលដែលប្រកួតយកចំណាត់ថ្នាក់នៅពេលនេះឥឡូវនេះយើងត្រឡប់មើលនៅតាមដងស្ទឹងរបស់យើងវិញយើងឃើញថាកាមបោលនៃកីឡាករនេះទៅទីទីនេះហើយឥឡូវនេះយើងមិនតំណាងថាតើគូណាមិនឃើញផងតំណាងកម្រិតថានេះជាការប្រកួតដើម្បីដំណើរចំណាត់ណាលីមួយដែលទីនេះក្នុងទីទី1 ដូច្នេះយើងមិនខ្វល់ពីថាកីឡាករនេះទាំងអស់នេះសុទ្ធតែបានឆ្លងកាត់នៃការប្រកួតយ៉ាងតឹងតែងរំរងបានព្រមម្ដងទីនេះបាទឥឡូវនេះរហូតមកដល់ម៉ោងនេះគឺខ្ញុំបាទជាអ្នកថាថាទីបាយបន្តព្រមថាគូណាមានព្រឹកជាងគូណាលាយទៅគឺប្រព័ន្ធប្រព័ន្ធជាលាយដែរគាត់ជម្រាបជូនដល់គូថាអរគុណតែងជ័យរបស់ជ័យជូនទៅនៅខ្សែទឹកខាងកើត ជាតិតាមមកតាមគ្នានៅឡើយទេបាទទីតាំងមួយជុំដូរខ្សែទឹកទូកមួយជើងបងតាមទីនៅតាមខ្លាហានទាំងអស់គ្នាចាចាញ់ដំណើរមកហើយមិនព្រមដែរស្ពានរៀបដំណាក់ទេតាហនុមាននិងរឿងក៏មានរៀបខ្សែ
ខ្ញុំ